សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺនាំមកជូនបងប្អូននៅវីដេអូមួយបាទគឺនិយាយអំពីជីវិតរបស់ក្មេងស្រីដែលគាត់ពិការដៃហ៎បងប្អូនពេលដែលគាត់ពិការដៃតាំងពីកំណើតគាត់ធ្វើអីគាត់ប្រើតែជើងរបស់គាត់ឯងបាទមិនថាស្លៀកពាក់កៅអៅឬក៏ញ៉ាំអីគាត់ប្រើតែជើងឯងតែទេពគាត់អាចធ្វើបានល្អអញ្ចឹងណាបងប្អូនគ្នានេះគឺជាវីដេអូមួយដែលនិយាយអំពីគ្រួសារបាទគ្រួសារអឺប្តីប្រពន្ធណាបងប្អូនប្តីប្រពន្ធដែលប្តីប្រពន្ធមកគូហ្នឹងគឺប្តីហ្នឹងគឺគាត់មានកម្ពស់ខ្ពស់មែនតើបងប្អូនកម្ពស់ហ្នឹងវាចូលប្រហែលជា3ម៉ែត្រជាងបងប្អូន3ម៉ែត្រណាខ្ពស់ហ่ะហើយប្រពន្ធហ្នឹងគឺទាបទូចមួយទេបងប្អូនបាទគឺរៀបការរៀបអាពាហ៍ពិពាហ៍នឹងគ្នាហ្នឹងដែលសារថាបនិស័យណាគូគូពីបពេបងប្អូនគូពីបពេបាទគូពីបពេយ៉ាងឯងបាទអញ្ចឹងហើយទោះបីមានមៀតឬក៏ដូចជាកម្ពស់ខុសគ្នាដោយម្ដេចក៏នៅតែអាចស្រឡាញ់គ្នារហូតដល់រៀបការជាមួយគ្នាបាទរស់នៅចុះសម្រុងគ្នាយ៉ាងមានក្តីសុខយ៉ាងសប្បាយរីករាយផងដែរបាទហើយមួយគូទៀតហ្នឹងគឺជាគ្រួសារដែលគេហៅថាមនុស្សលក្ខណៈថាអត់គ្រប់ខ្នាតទេណាយើងនិយាយពាក្យសាមញ្ញថាមនុស្សទឿមនុស្សទឿអញ្ចឹងណាបងប្អូនបាទនៅប្រទេសចិនហ្នឹងបាទគឺរៀបការជាមួយគ្នាបាទហើយគឺមានសុភមង្គលមានក្តីសុខមែនទែនបាទសម្រាប់ពួកគាត់ព្រោះគាត់បានចាប់ដៃគ្នាជាជីវិតជាប្តីប្រពន្ធអីចឹងណាបងប្អូនហើយរស់នៅជាមួយគ្នានឹងឯងបាទអញ្ចឹងវីដេអូគឺមានប៉ុណ្ណឹងបងប្អូនបាទសូមអរគុណច្រើនបាយបាយ។